ម្ដាយប្រើកូនឲ្យជួយស្រោបខ្សែភ្លើងអំពូលបិទតូបលក់ដូរកាន់ប៉ះចំមុខដំណរឆក់យ៉ាងរន្ធត់ Fafa 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេមេញប្រុសម្នាក់បានជួយស្រោបខ្សែភ្លើងអំពូលម្ដាយដើម្បីបិទតូបលក់ដូរពេលយប់ហើយជាអកុសលកាន់ប៉ះចំមុខដំណរខ្សែភ្លើងបណ្ដាលឲ្យឆក់រងរបួសយ៉ាងធ្ងន់ធ្ងរបន្ទាប់មកក្រុមគ្រួសារបានបញ្ជូនទៅកាន់មន្ទីរពេទ្យពហុព្យាបាលសុកកែវដើម្បីសង្គ្រោះបន្ទាន់ប៉ុន្តែដោយសារស្ថានភាពរបួសធ្ងន់ពេកគ្រូពេទ្យគ្មានលទ្ធភាពព្យាបាលក៏បានបញ្ជូនបន្តទៅកាន់មន្ទីរពេទ្យជាតិតេជោសន្តិភាពហើយនៅតែមិនអាចគ្រូបានដដែលទីបំផុតមេញប្រុសរូបនេះបានស្លាប់បាត់បង់ជីវិតគួរឲ្យសោកស្ដាយបំផុតឧបទ្ទវហេតុខាងលើនេះបានកើតឡើងកាលពេលវេលាម៉ោង10យប់ថ្ងៃទី7ខែតុលាឆ្នាំ2024នៅក្នុងផ្សារត្រពាំងពោក្នុងភូមិត្រពាំងពោសង្កាត់ចំចៅទី3ខណ្ឌពោសែនជ័យរាជធានីភ្នំពេញសមត្ថកិច្ចបានប្រាប់ថាមេញប្រុសរងគ្រោះខាងលើនោះឈ្មោះទិតសុផានិតអាយុ16ឆ្នាំស្នាក់នៅក្នុងភូមិកាត់ហេតនៅមុនពេលជួបគ្រោះអកុសលកើតឡើងស្ត្រីជាម្ដាយបានប្រើឲ្យកូនប្រុសរូបនេះជួយស្រាវខ្សែអំពូលភ្លើងចេញពីកន្លែងលក់ដើម្បីបិទតូបខណៈនោះជនរងគ្រោះបានកាន់ចំមុខដំណរទើបបណ្ដាលឲ្យឆក់រងរបួសធ្ងន់ដួលដេកនៅនឹងកន្លែងតែម្ដងហើយភ្លាមៗនោះក្រុមគ្រួសារបានដឹកបញ្ជូនទៅកាន់មន្ទីរពេទ្យពហុព្យាបាលមួយកន្លែងដើម្បីសង្គ្រោះបន្ទាន់ប្រពន្ធដដែលបានឲ្យដឹងបន្តទៀតថាពេលនោះដោយសារតែស្ថានភាពរបួសធ្ងន់ពេកទើបគ្រូពេទ្យឯកជនខាងលើមិនអាចជួយសង្គ្រោះបានរួចក៏បានបញ្ជូនបន្តទៅកាន់មន្ទីរពេទ្យជាតិតេជោសន្តិភាពវិញប៉ុន្តែអ្វីៗនៅតែមិនអាចវិលរកសភាពដើមបានឡើយគ្រូពេទ្យនៅទីនោះក៏មិនអាចជួយសង្គ្រោះបានដែរហើយទីបំផុតក្មេងប្រុសរូបនោះក៏បានស្លាប់បាត់បង់ជីវិតគួរឲ្យសោកស្ដាយបំផុតក្រោយមកក្រុមគ្រួសារដឹកយកសពទៅតម្កល់ធ្វើបុណ្យតាមប្រពៃណីនៅវត្តត្រពាំងឈូកភូមិចៃម៉ៃសង្កាត់សំរោងក្រោមខណ្ឌពោសែនជ័យ Fafa 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ